ខេចង់ដឹងថាតើ model boombox 2ហើយនិង boombox 3តើយើងអាចគណនាចូលគ្នាបានអត់បងប្អូនគ្នាតាមដានវីដេអូនេះបងប្អូនគ្នានេះបទចម្រៀងមួយនេះSaying I'm proud of my no way we can see it